ការបញ្ជាកងទ័ពឲ្យដកថយក្រោយបទឈប់បាញ់អត់មានទេហើយខ្ញុំសូមឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងមួយចំនួនដែលសួរក្រោយបទឈប់បាញ់នឹងបាត់ណាខ្លះការពារណាខ្លះមេតបណាស្លាប់មេតបណារស់ចំនួនមិនតាន់ចប់ទេបញ្ហាវានៅការលាក់ការយោធាយ៉ាងណាប៉ុន្តែខ្ញុំសូមកុំសួររឿងកន្លែងណាបាត់កន្លែងណាបានខ្ញុំសូមឲ្យបងប្អូនជឿទុកចិត្តតែមួយគត់ថាក្នុងរយៈពេលប្រយុទ្ធគ្នារហូតមកដល់ម៉ោងនេះកងទ័ពរបស់យើងទាំងអ្នកបញ្ជាការសមរភូមិរហូតដល់យុទ្ធជនម្នាក់ម្នាក់បានខិតខំលះបង់អាយុជីវិតសាច់ស្រស់ឈាមស្រស់ដើម្បីការពារទឹកដីរបស់យើងហើយសូមជឿប៉ុណ្ណឹងទៅម៉ោងស្មើនេះមិនម៉ោងត្រូវការបំបែកបំបាក់គ្នាមិនទុកចិត្តគ្នាអានេះគេយកអានោះគេយកអានេះគេយកអ្នកនេះស្លាប់អ្នកនោះស្លាប់លាក់អីវាអត់ត្រូវទេខ្ញុំសូមឲ្យតែមូលមតិគ្នាមិនថានិន្នាការណាទេគឺត្រូវទទួលស្គាល់នឹងការខិតខំលះបង់សាច់ស្រស់ឈាមស្រស់របស់កងទ័ពរបស់យើងក្នុងការការពារទឹកដីទាំងមេទ័ពទាំងយុទ្ធជនរបស់យើងទាំងអស់គ្នាសូមតែប៉ុណ្្នឹងបាទ។